្នាក់ដឹកនាំគ្រប់គ្រងក្រុមហ៊ុន Samsung រៀបចំកម្មវិធីជប់លៀងដ៏ពិសេសមួយដែលជាពិធីជប់ជុំយ៉ាងអធិកធមរវាងគណៈគ្រប់គ្រងរបស់ Samsung ជីវករលក់ដុំលក់រាយគ្រឿងបរិក្ខារអេឡិចត្រូនិក Samsung ទូទាំងប្រទេសនិងស្ថាប័នអ្នកសារព័ត៌មានជាច្រើនក្រោមបរិយាកាសសប្បាយរីករាយដែលមិនអាចបំភ្លេចបាននៅភោជនីយដ្ឋានទន្លេបាសាក់2រាជធានីភ្នំពេញនេះគឺជាកម្មវិធីដ៏ពិសេសមួយនៅក្នុងចំណោមកម្មវិធីជាច្រើនរបស់ក្រុមហ៊ុន Samsung និងដៃគូចែកចាយរបស់ខ្លួនដែលបង្កើតឡើងក្នុងគោលបំណងសម្រាប់លើកទឹកចិត្តក៏ដូចជាការថ្លែងអំណរគុណដល់អាជីវករលក់ដុំនិងលក់រាយទាំងអស់ដែលបានគាំទ្រនិងជឿជាក់លើផលិតផលគ្រឿងបរិក្ខារអេឡិចត្រូនិក Samsung នៅក្នុងរយៈពេលពេញមួយឆ្នាំ2018នេះក៏ដូចជាបណ្ដាឆ្នាំកន្លងមកផងដែរលោកស៊ីងពូឆយអគ្គនាយកក្រុមហ៊ុនថៃ Samsung Electronic ប្រចាំប្រទេសកម្ពុជាបានមានប្រសាសន៍ថ្លែងអំណរគុណដល់ដៃគូពាណិជ្ជកម្មទូទាំងប្រទេសដែលបានខិតខំលក់ផលិតផលគ្រឿងបរិក្ខារអេឡិចត្រូនិកក្រុមហ៊ុន Samsung និងគាំទ្រផលិតផល Samsung ដើម្បីទទួលបានជោគជ័យនិងឈរលើលេខរៀងលំដាប់លេខ1គ្រប់ផលិតផលទាំងអស់របស់ Samsung លោកអគ្គនាយកបានបន្តថាពិតមែនតែយើងនៅមានចំណុចជាច្រើនត្រូវពង្រឹងបន្ថែមទៀតជាមួយគ្នាតែភាពជោគជ័យថ្ងៃនេះគឺជាជ័យលាភីរួមរបស់យើងហើយយើងនឹងដើរលើផ្លូវដ៏ត្រឹមត្រូវនិងមានចរិភាពនេះជាបន្តទៀតលោកស៊ីងហ៊ុឆយបន្ថែមទៀតថាក្រុមហ៊ុន Samsung នឹងបន្តក្នុងការនាំយកនៅកម្មវិធីលក់ជាមួយនឹង promotion ពិសេសដើម្បីជាផលប្រយោជន៍និងកាដូពិសេសសម្រាប់អាជីវករទាំងអស់របស់ក្រុមហ៊ុន Samsung នៅក្នុងប្រទេសកម្ពុជាហើយថាភាពជោគជ័យខ្លាំងរបស់ក្រុមហ៊ុន Samsung គឺភាពស្មោះត្រង់ជាមួយអ្នកអតិថិជននិងអាជីវករលក់រាយនិងដុំទាំងអស់នៅក្នុងប្រទេសក្នុងកម្មវិធីជប់លៀងយ៉ាងអធិកអធមនេះដែរក្រុមហ៊ុន Samsung ក៏បានដាក់បង្ហាញនូវផលិតផលគ្រឿងបរិក្ខារអេឡិចត្រូនិកទំនើបជាច្រើនរបស់ខ្លួនដូចជាទូរទស្សន៍ឆ្លាតវៃម៉ាស៊ីនត្រជាក់ទូទឹកកកសន្សំសំចៃខ្ពស់ម៉ាស៊ីនបោកសម្លៀកបំពាក់ទំនើបនិងផលិតផលជាច្រើនទៀតដែលកំពុងតែពេញនិយមខ្លាំងនៅលើទីផ្សារព្រមជាមួយនឹងការចាប់អារម្មណ៍លើកទឹកចិត្តជូនដល់អ្នកសារព័ត៌មាននិងអាជីវករលក់ដុំលក់រាយគ្រឿងបរិក្ខារអេឡិចត្រូនិក Samsung ទូទាំងប្រទេសផងដែរ